B2B Cambodia, the portal for business news in Cambodia. The Securities and Exchange Regulator of Cambodia, in collaboration with the International Finance Corporation and with the support of the Ministry of Finance of the Government of the Grand Duchy of Luxembourg, organized a two-day workshop on the derivatives market from May 20th to 21st, 2024, at the Raffles Hotel Le Royal. This is the third workshop that the SERC has organized in partnership with the IFC and was designed to provide insights related to the derivatives market. We had a chance to interview His Excellency Sou Socheat, Director General of the Securities Exchange Regulator of Cambodia, about the country's growing derivatives market. ដែលពីប៉ុន២មួយឡើងសន្ទុះរហូតដល់ខ្ទង់លើ 423 លានដុល្លារហើយ2023រៀងមានទំនោរធ្លាក់មកវិញហើយវាគឺជារឿងធម្មតាដែលថាវាជាបញ្ហាសកលមួយដែលធ្វើឲ្យអ្នកជួញដូរមានការកាត់បន្ថយនៅទំហំនៃការជួញដូរ
ប៉ុន្តែនៅតែជាទីផ្សារមួយដែលមានទំហំជួញដូរច្រើនណាដែលយើងអាចនិយាយថាជា average តែម្ដងមិនក្រោម300លានដុល្លារក្នុងមួយឆ្នាំពេលដែលយើងធុរកិច្ចមួយយើងធ្វើប្រតិបត្តិការរវាងគ្នាទិញលក់រវាងគ្នាយើងភ័យព្រួយបំផុតគឺហានិភ័យដែលកើតឡើងដែលយើងមិនអាចគ្រប់តុកឧទាហរណ៍ហានិភ័យទៅលើអត្រាប្តូរប្រាក់ឬក៏ហានិភ័យទៅលើការកើនឡើងចុះនៃ currency មួយទៀតដែលយើងយកមកកាន់ឬក៏ហានិភ័យដែលកើតឡើងពី business ជាក់ស្ដែងណាមួយបើសិនជាយើងមាននៅផលិតផលទាំងឡាយណាដែលអាចជួយបំរុងឬក៏ការពារទុកជាមុននៃហានិភ័យទាំងអស់ហ្នឹងធ្វើតែយើងត្រូវចំណាយលើផលិតផលហ្នឹងប៉ុន្តែជាការចំណាយមួយដើម្បីគ្រប់គ្រងហានិភ័យទៅថ្ងៃអនាគតខ្ញុំគិតថាចំណុចនេះឯងគឺសំខាន់ណាស់ដែលអនុញ្ញាតឲ្យវិនិយោគិនរបស់យើងអនុញ្ញាតឲ្យធុរជនរបស់យើងអាចធ្វើការធុរធុរកិច្ចមួយដោយចិត្តមួយគឺមានភាពច្បាស់លាស់ដោយសារអាចគ្រប់គ្រងបានហានិភ័យនៅថ្ងៃខាងមុខ3ឆ្នាំ5ឆ្នាំឬក៏10ឆ្នាំអញ្ចឹងការអភិវឌ្ឍទីផ្សារឧបករណ៍នេសាទនេះគឺមានសារៈសំខាន់សម្រាប់ដំណើរការវិវត្តទៅមុខនៃធុរកិច្ចដែលយើងប្រើពាក្យថា sustainable developmenton business ចឹងហើយញាត់គាំបាកម្ពុជានឹងបន្តដំណើរការក្នុងការអភិវឌ្ឍវិស័យនេះទី1វានឹងជួយជំរុញឲ្យវិស័យមូលបត្រកាន់តែរីកចម្រើនប៉ុន្តែទី2ក៏វានឹងជួយផ្ដល់អត្ថប្រយោជន៍ក្នុងការគ្រប់គ្រងហានិភ័យទៅដល់ការធ្វើ business ធ្វើធុរកិច្ចនៅក្នុងទីផ្សារកម្ពុជាផងដែរបាទនេះគឺជាអ្វីដែលយើងខ្ញុំរំពឹងទុកហើយយើងនឹងបន្តការងារតាមអ្វីដែលយើងបានគ្រោងការ